là nó tôi đã nói chậm đá nên đầm là nó bỏ ra xăng nó sọc hình chỗ nhưng mà tôi quan phạt chỗ rùa mà nó lạy này không có được tôi chỗ rùa bằng cả thân ញោមស្រីរបស់ប្រជាអធិការវត្តកំបាំងបាត់សមោធិរាមកំបាំងបាត់ចឹងហើយប្រសង់នឹងចំនួនប្រមាណ6អង្គបានជាវត្រៃកថាមួយទៅចូលរួមណាគឺចៅវត្តព្រីងយានាការទទួលអង្គត្រៃកថាទៅចូលរួមកថាញោមស្រីរបស់ប្រជាអធិការវត្តសមោធិរាមកំបាំងបាត់គឺប្រគ្រូតេចសមនសាធុបានមកនិយាយដំណាក់នេះមកនៅប្រទេសដើមតានគ្រូនោះនៃវត្តពោធិវត្តនោះដើមតានក្នុងប្រទេសប្រជាជនដែលកំណៅវត្តមង្គលទានគេនោះមង្គលទានកញ្ចាំងប្រជាជនដែលកំណៅវត្តគ្រូអូអញ្ចឹងវិលវិញណាបៃគ្រឿងសោប្រទេសសោអាស៊ីអូសុកជាសុកជាមែននេះអ្នកគ្រប់
ណាដល់មកហ្នឹងណាសុខស្បាយណាណាអូលុំលុំលុំនេះចាភេនេះបរោះល្បីនេះបរោះសង្ហាហើយសាធុសាធុយើងតាទៅណាទីបានទទួលនៅសេចក្តីក្រាបការរបស់ព្រះនិជាបុគ្គលប្រជាតំណាងឲ្យប្រជាអធិការណាបាទអរគុណពីបានស្វាគមន៍តាណាសុខសប្បាយសុខសប្បាយអរគុណព្រះវត្តមានបរិញ្ញាណដែលណាយូយូជាប់ម្ដងចាស់តដែលអរគុណព្រះវត្តមានបរិញ្ញាណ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 បរិញ